ក្រៅបងហោះវីដេអូលួចសរសើរភរិយាស្រាប់តែអ្នកខ្លះបានចូលទៅខមមិនមិនពេញចិត្តដល់ខੰងលោកពេកឌួងឆាយនឹងបានតបវិញយ៉ាងធ្ងន់ធ្ងរថាបងប្អូនជួយទីគ្រប់រອບអានលោកឌួងឆាយក្រោយពេលដែលបងហោះវីដេអូភរិយារបស់ខ្លួនដែលកំពុងតែបបោះអង្អែតស្วามីនៅពេលដែលកំពុងតែអង្ ក៏នៅកន្លែងតកកាងារដែលធ្វើឲ្យលោកនឹងកោតសរសើរថាភរិយាលោកពិតជាចេះយកចិត្តទុកដាក់ជាមួយនឹងលោកខ្លាំងណាស់ហើយនៅក្នុងសកាមភិយមួយនេះលោកអាងថាដូចជារើសบ้านដុំពេជ្រមួយดុំយ៉ាងធំចូលនៅក្នុងផ្ទះរបស់លោកអញ្ចឹងយ៉ាងណាក៏ដោយយើងមិនដឹងថាពេលនេះគឺជាស្នេហាដំបូងពេលនេះមិនដឹងថាដុំពេជ្រឬដុំមាសទេប៉ុន្តែនៅក្នុងថ្ងៃអនាគតទៅមុខទៀត យើងក៏មិនដឹងថាដុំពេជ្រឬក៏ដុំអវ័យផ្សេងក៏យើងមិនដឹងដែរពីព្រោះថានៅពេលនេះស្នេហាเติบតែចាប់ដើមក្ដៅៗហុយៗអញ្ចឹងអវ័យអវ័យវាដូចជាដុំពេជ្រប៉ុន្តែទៅថ្ងៃក្រោយដុំពេជ្រឬដុំដីយើងមានតែចាំមើលតែប៉ុណ្ណឹងដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀត ប្រិយមិត្តជាច្រើនចាំមើលនៅក្នុងថ្ងៃអនាគតថាជាដុំពេជ្រឬដុំដីដែលស្របពេលដែលនៅពេលនេះគឺនៅជាដុំពេជ្រនៅឡើយបងប្អូនជាច្រើនប្រកាសជាបានជ្រៀបផាយចម្ពោះការភ្ជាប់ពាក្យជាមួយនឹងគ្នាបានមួយរយៈពេលក៏ឡងទៅនេះលោកឌួងឆាយបាននាំអនាគតភរជាជាមួយនឹងក្រុមគ្រួសាររបស់លោកធ្វើដំណើរកសាន្តទៅកាន់ទីក្រុងឌូបៃកណៈដែលពិធីបន់ជោឆ្នាំប្រពៃណីជាតិខ្មែរចិត្តចិត្តចូលមកដល់នោះ យ៉ាងណាក៏ដោយនៅនេះដែលជាគូដណ្ដឹងរបស់លោកដួងឆៃឈ្មោះហូម៉ៃលីត្រូវបានមហាជនចាប់អារម្មណ៍ថានាងនឹងពတ်ជានៅក្មេងខាងຫນ້າដែលមានវ័យទៅតែ18ឆ្នាំមានអាយុតែប៉ុណ្ណោះហើយសម្រោះវិញគឺស្រស់ស្អាតមិនធម្មតាលក្ខណៈធម្មជាតិរូបរាងនឹងមុខមាត់នឹងឯងដោយជាកូនកាត់បរទេសហើយនិយាយទៅពិតជាស្រស់ស្អាត តំណងជាកូនអភិជនផងដែរយ៉ាងណាមិញក្រោយពេលដែលនៅទីក្រុងឌូបៃយើងមើលឃើញថាក្រុមគ្រួសារលោកដួងឆៃគឺពិតជាមានភាពសប្បាយរីករាយយ៉ាងខ្លាំងដែលម្នាក់ម្នាក់គឺទៅពេញដល់ស្នាមញញឹមមើលទៅពិតជាមានសេចក្តីសុខខ្លាំងណាស់សម្រាប់គ្រួសាររបស់លោកផ្ទាល់យ៉ាងណាក៏ដល់ទន្ទឹមនឹងគ្នានេះផងដែរក្រោយពេលដែលលោកដួងឆៃបង្ហោះវីដេអូលួចសរសើរភរិយាស្រាប់តែមានអ្នកខ្លា ចូលទៅ comment មិនពេញចិត្តដោយខឹងពេកលោកដួងឆាយបានតបវិញយ៉ាងធ្ងន់ធ្ងរថាពូអស់លោកមួយចំនួនតូចបំផុតបាទមិនពេញចិត្តក៏មើលហើយកុំយកអតីតកាលខ្ញុំមកនិយាយខ្ញុំຮູ້នៅអនាគតតកាលមិនមែនទៅរកអតីតកាលទេហើយជាសុទ្ធសេរីភាពនៅក្នុងការបញ្ចេញមតិ នឹងបង្ហោះលើបណ្ដាញសង្គមរបស់ខ្ញុំគឺតែខ្លួនឯងគឺតែខ្លួនអស់លោកអើយល្អនឹងមានអនាគតល្អទៅបានហើយនេះជាការលើកឡើងរបស់លោកដួងចៃក្រោយពីមានសារបង្ហោះនឹងការរិះគន់ចំពោះលោកដោយចំណោព័រមីនេះមានសំណាងដែលមិនទទួលបានពរមីនថ្មីៗបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like